Okay, so for those who did last week homework, you will realize that when you are doing this, you are having self-awareness, you are having imagination and conscious. ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលធ្វើលំហាត់ទឹកមុននឹងបានហ្នឹងគឺអ្នកទាំងអស់គ្នាមានប្រកាសជាបានប្រើសតិប្រកាសជាបានប្រើការស្មារតីរបស់យើងដើម្បីតែវាហើយហ្នឹងបី And using these three things is important for your first creation, you visualize. អញ្ចឹងក្នុងការប្រើសតិការស្មារតីហើយនឹងដើម្បីវាល្អសម្រាប់យើងក្នុងការគិតមើលនៅក្នុងគំនិតយើង Remember last week we learned about everything is created twice. First time in our brain, second time we can actually do it. ចឹងយើងចាំហើយថាអ្វីៗគឺកើតឡើងពីរដងមានន័យថាពីរដំណាក់កាលដែលវាកើតឡើងវាអាចកើតឡើងគឺមួយយើងគិតនៅក្នុងគូក្បាលយើងឲ្យចេញជារូបភាពសិនបានយើងទៅធ្វើវាឲ្យចេញជារូបភាពតាមក្រោយ So same like what Mark Pari shared just now, imagination allow us to visualize a future that has not yet happened. ចឹងអាការស្ម័យនេះចំណុចទី2សំខាន់ដោយសារតែដូច Mark Pari គាត់ចែករំលែកចឹងគឺគាត់ចែករំលែកគាត់ចង់ធ្វើមុខជំនួយនៅថ្ងៃអនាគតគឺគាត់មើលឃើញនៅអនាគតនៅដែលវាមិនទាន់កើតឡើងចំពោះយើងគាត់ស្ម័យឃើញមុខ And our conscious help us to get in touch with universal laws such as principle. Like she mentioned, she want to service people. Principles. ហើយស្មារតីហ្នឹងគឺមានន័យថាស្មារតីដែលដឹងថាខ្លួនឯងដែលទៅធ្វើគឺរឿងដែលត្រឹមត្រូវមួយពីព្រោះថាគាត់ធ្វើចំនួនគាត់មានលុយគាត់ចង់ជួយមានន័យថាគាត់មានច្បាប់សកលមួយគឺជួយគេនៅក្នុងខ្លួនអញ្ចឹងគាត់ស្មារតីរបស់គាត់គឺគិតធ្វើអ្វីដែលវាពាក់ព័ន្ធជាមួយនឹងច្បាប់សកល And the last one, self-awareness. It can help us to recognize any ineffective or incorrect paradigm that we have. ហើយចំណុចចុងក្រោយគឺសតិហ្នឹងគឺអាសតិហ្នឹងគឺវាជួយយើងឲ្យយើងដឹងខ្លួនឯងថាយើងកំពុងគិតអីដឹងថាខ្លួនឯងថាអ្វីដែលយើងកំពុងគិតហ្នឹងត្រូវឬក៏ខុសគួរតែបន្តទៀតឬក៏ប្រឈប់ការគិត So for a lot of y'all who think that y'all do not have any strength, everything you do is normal, nothing special, I will say you're wrong. អញ្ចឹងសម្រាប់អ្នកដែលនិយាយថាមានអ្វីដែលខ្លាំងហើយខ្លួនឯងមានអ្វីដែលស្មើគ្នាទាំងអស់ហ្នឹងក៏ធម្មតាហ្នឹងគឺអាចនិយាយបានថាខុសហើយ Because we have interviewed so many people. You can ask Vincent, Lina. We interview so many people, and you are the people we hire. ពីព្រោះថាយើងអាចសួរមេយើងបានពីកូនលីណាអីគាត់ដឹងហើយថាយើងសម្ភាសមនុស្សតែដែលគាត់មកធ្វើការនៅទីនេះប៉ុន្តែគឺមានតែអ្នកទាំងអស់គ្នាបូករួមទាំងខ្ញុំឯទេដែលបានត្រូវបានអង្គការ You already have value, you already have strength, but you maybe can't see it. Your paradigm need to shift. បាទយើងមុននឹងគេជួលយើងគេដឹងថាយើងចំណុចខ្លាំងបាត់ហើយអញ្ចឹងបានជាគេជួលយើងមកធ្វើនៅទីនេះអញ្ចឹងអាចជាយើងខ្លួនឯងយើងមើលឃើញទេប៉ុន្តែយើងត្រូវតែផ្លាស់ប្ដូរផ្នត់គំនិតដើម្បីស្វែងយល់ពីចំណុចខ្លាំងរបស់យើងដែលធ្វើឲ្យគេជួលយើងធ្វើការរហូតដល់ពេលហ្នឹងដែរ Okay, next. So becoming your first own creation is about putting together self-awareness. We have the power to proactive rewrite our future, do the paradigm shift. អញ្ចឹងកាលណាដែលយើងមានចំណុចទាំង3មិញហ្នឹងរូបវិសតិហ្នឹងគឺយើងអាចមានធម៌ពលក្នុងការសរសេរអនាគតឬក៏គិតអំពីអនាគតរបស់យើងបានយ៉ាងមានប្រសិទ្ធភាព So there's a quote here I want to share with everyone. Real success and victory is not in having a lot of things, but having the mastery over yourself. បាទអញ្ចឹងគាត់បានដកស្រង់ពាក្យស្លោកមួយគេនិយាយថាជោគជ័យនិងជ័យជំនះពិតប្រាកដមិនមែនស្ថិតនៅក្នុងរបស់ដែលយើងកំពុងតែមានរាល់ថ្ងៃនឹងច្រើនទេតែវាស្ថិតនៅលើភាពប៉ិនប្រសប់ដែលយើងមានគឺអ្វីដែលជាចំណុចខ្លាំងនឹងឯង Understand? យល់អត់បង
Okay. Okay, let me share a example story. How to use example of story, how to use self-awareness, imagination, and conscious to rewrite a more effective and more principle-focused life. បាទអញ្ចឹងគឺគាត់បរៀនយើងនេះគឺតើតើជំនួសឧទាហរណ៍ដែលបរៀនយើងឲ្យយើងចេះក្នុងការក្នុងការប្រើសតិក្នុងការប្រើការសមាសម័យហើយនឹងស្មារតីមនសិការហ្នឹងដើម្បីទៅទេនៅអនាគតរបស់យើងឲ្យបានមានប្រសិទ្ធភាព So imagine I am a very impatient person and I usually very easy overreact to my children. អញ្ចឹងគឺយើងអាចសម័យមើលថាគាត់គឺគាត់ជំនុំអ្នកដែលឆើតឆាយហើយគាត់តែងតែឃើញបន្តិចនេះគឺគាត់ឆើតឆាយច្រឡោតតតងយកតែម្ដងជាមួយនឹងកូនគាត់ And then when I see them trying to do something wrong, I can feel the tension in my stomach, like going to be angry already. អញ្ចឹងព្រោះតែគាត់ឃើញថាកូនគាត់ធ្វើអីខុសនោះគឺពោះខ្លាំងមែនតើពោះចង់ទៅសម្លុតទៅអីណា And then I feel very defensive and ready to quarrel, like for better, like that. អញ្ចឹងគាត់មានអារម្មណ៍ថាគាត់ដូចមានរនាំងអីខុសចេញពីមុខគាត់ចឹងណាគាត់មិនទទួលយកអីគេចឹងហើយគាត់ត្រៀមខ្លួនសម្រាប់ធ្វើការចំនួនហ្នឹងហើយសម្រាប់មួយហ្នឹងហើយ Okay. Then my focus is not on the long-term growth and understanding of the child, but on short-term behavior. Like I want my child to stop immediately now what they're doing. ប៉ុន្តែការផ្ដោតអារម្មណ៍របស់គាត់ហ្នឹងវាមិនមែនជាការជម្រិចចម្រើនរយៈពេលវែងទេវាបែរជាការយល់ដឹងពីប៉ុន្តែវាគឺជាការសម្ដែងដល់នៅសកម្មភាពដែលបានផលរយៈពេលខ្លីណា and to make them បានផល yeah គឺធ្វើឲ្យកូនគាត់ឥឡូវបានប៉ុន្តែបានវែង And to make them stop and listen to me, I use my authority, my size, or I yell or threaten or punish them. អញ្ចឹងដើម្បីធ្វើឲ្យកូនគាត់ឈប់គាត់ធ្វើបែបគឺគាត់ប្រើសិទ្ធិអំណាចថាធម៌ពលរបស់គាត់គាត់អាងមៀតគាត់ឲ្យគាត់ពេញវ័យគាត់មានធំជាងអញ្ចឹងណាឲ្យស្រែកគំរាមឬក៏គំរាមដាក់ទណ្ឌកម្មអីចឹងទៅ Then when the children stop, I win. But the victory has broken the relationship between me and my children. អញ្ចឹងគាត់ឈ្នះកូនគាត់ហើយគឺគាត់អាចធ្វើឲ្យកូនគាត់អាចឈប់អាសកម្មភាពនឹងបានប៉ុន្តែអាចជ័យជំនះដែលគាត់បានធ្វើហ្នឹងគឺបែរជាធ្វើឲ្យកូនរបស់គាត់លែងសូវចូលចិត្តគាត់បែកបាក់ទំនាក់ទំនងជាមួយនឹងកូនរបស់គាត់ទៅវិញ So on the surface, my children maybe accept the punishment, okay, I don't do it. But inside, maybe they feel unfair. And in the future, they will rebel again in more uglier way. អញ្ចឹងកូនរបស់គាត់ហ្នឹងប្រកាសជាគាត់ទទួលយកហ្នឹងហាក់ដូចជាទទួលយកឲ្យចុះចូលមួយគាត់អញ្ចឹងណាធ្វើតាមគាត់អីទាំងអស់គឺគាត់គំរាមឲ្យហើយប៉ុន្តែនៅក្នុងចិត្តរបស់កូនគាត់ហ្នឹងมันប្រកាសថាមានអារម្មណ៍ថាយុត្តិធម៌ទៅគឺមានអារម្មណ៍ថាអយុត្តិធម៌ហើយអនាគតទៅអាចនឹងធ្វើកើនយើងលើសដើមទៅទៀត So you understand this story so far? អញ្ចឹងអ្នកទាំងអស់គ្នាយល់សាច់រឿងនឹងអត់បង Yeah, I understand. So maybe the children naughty and I want to stop. Then I angry. I scold them. I beat them, and then they stop. But inside they not really accept. Feel unfair. They don't understand why. សាតែក្មេងយើងជំរាបវាវាគាត់ឈប់ធ្វើអីនឹងភ្លាមតែម្ដងប៉ុន្តែអារម្មណ៍របស់វាមិនដឹងគិតមិនវាគិតថាហើយវាអត់យល់ថាតើវាត្រូវឈប់ដើម្បីអីវាលេងដើម្បីសុបាយខ្លួនវាសុបាយយើងបានបញ្យល់វាយើងទៅ
And when they don't understand the reason why, because they just got punished, they don't understand the reason. In the future, they will do it again and maybe worse because they feel unfair. អញ្ចឹងគឺហើយគាត់នោះគឺគាត់ប្រកាសជាមិនយល់ថាហេតុអីបានជាត្រូវឈប់ធ្វើរឿងហ្នឹងឯងព្រោះគាត់ធ្វើគាត់គិតថាសុបាយលេងស្រាប់តែគាត់ប្រឈប់ភ្លាមហើយគម្រាមថាវាយអញ្ចឹងគាត់ប្រកាសជាឈប់ប៉ុន្តែក្នុងអារម្មណ៍ហ្នឹងថ្ងៃក្រោយធ្វើទៀតពីព្រោះថាអត់យល់ថាអាហ្នឹងខុសអីបានជាធ្វើទៀត Okay, so remember the funeral exercise we did. អញ្ចឹងយើងអាចត្រឡប់ទៅកាន់លំហាត់បុណ្យសពយើងឯមុននោះ Yeah. វាមិនវិញ So when I did the exercise, I'm still continue the example story. So when I do the exercise, I realized that I really want my children heart and mind to be filled with good memories and meaningful time together. អញ្ចឹងនៅពេលដែលគាត់ធ្វើលំហាត់ហ្នឹងគឺគាត់ប្រកាសជាតែថាគាត់ចង់ឲ្យគំនិតឬក៏បេះដូងរបស់កូនគាត់ហ្នឹងគឺពោពេញទៅដោយការចងចាំណាពេលវេលាអត្តន័យដ៏មានអត្តន័យជាមួយគាត់កូនគាត់ស្ដាយគាត់អញ្ចឹងគាត់គិតកូនគាត់គិតថាគាត់គឺជាពុកជាទីស្រឡាញ់ណាដែលចែករំលែកការសប្បាយនិងការឈឺចាប់ដូចគ្នាអញ្ចឹងទៅ And I really want them to remember me as a loving parent who share both fun and pain of growing up. គាត់ចង់ឲ្យកូនរបស់គាត់ចងចាំគាត់នៅក្នុងខ្លួនរបស់គាត់លក្ខណៈថាគាត់ឲ្យកូនគាត់នឹងរំលឹករឿងដែលអនុស្សាវរីយ៍មួយគ្នាដែលបានកន្លងមកគាត់ស្លាប់ទៅ Then I also want my child to be successful because of my teaching, my discipline. And I also want him to know that maybe I am not perfect, but I still love my child and give them everything I have. អញ្ចឹងគាត់ប្រកាសជាចង់ឲ្យកូនរបស់គាត់នឹងគឺមានភាពជោគជ័យដោយសារតែអ្វីដែលគាត់បានបង្រៀនកូនគាត់នឹងក្នុងពេលមុនហ្នឹងទៅអញ្ចឹងគឺគាត់ចង់ឲ្យកូនគាត់ដឹងថាគាត់មិនល្អខ្ចោះទេប៉ុន្តែគឺគាត់ស្រឡាញ់កូនគាត់ចង់ឲ្យកូនគាត់ល្អជានិច្ចអ្វីដែលគាត់គ្រប់យ៉ាងគឺគាត់ផ្ដល់ឲ្យកូនគាត់ And that I'm always there to listen, to love and help them. ហើយខ្ញុំតែងតែស្ដាប់ហេតុផលរបស់គាត់ស្រឡាញ់គាត់ហើយនឹងជួយគាត់កូនរបស់គាត់ហ្នឹង So when I do the exercise, I can do conscious self-awareness and imagination. យើងគឺតែគាត់ធ្វើលំហាត់បុណ្យសពគាត់ប្រាជ្ញទាំងស្មារតីហើយនឹងការស្មារតី So I can bring self-awareness to what I want and what I am doing and then try to align the two things. គាត់ព្យាយាមសរសេរនៅអ្វីដែលគាត់ចង់បានខាងក្រោយបន្ទាប់មកគាត់គិតថាគាត់កំពុងធ្វើអីបន្ទាប់មកគាត់ព្យាយាមសម្របសម្រួលអាពីដែលកំពុងតែធ្វើបើត្រូវអត់អីទេបើខុស Okay. They understand this part? This part, yeah. យើងធ្វើហាត់បុណ្យសពយើងចង់ឲ្យគាត់ចងចាំនៅចំណុចល្អរបស់យើងតែងណែនាំគាត់យើងតែងតែមានពេលវេលាចែករំលែកជាមួយគ្នាអញ្ចឹងណាចង់គាត់មានជោគជ័យដោយសារតែអ្វីដែលយើងបរៀនគាត់កាលគាត់នៅតូចប៉ុន្តែដល់ពេលហើយយើងមួយថ្ងៃយើងធ្វើផ្ទុយពីនឹងបើយើងធ្វើផ្ទុយពីនឹងគឺយើងអាចប្រែទៅជាចឹងស្ដាប់ឆ្លាញ់ជួយ Okay, understand? Okay, because sometimes what we want and what we are doing is not the same, but we don't know. ចឹងពេលខ្លះអ្វីដែលយើងចង់បានយើងសម័យចង់បានហើយអ្វីដែលយើងកំពុងធ្វើថ្ងៃនេះគឺផ្ទុយគ្នាយើងអត់ដឹង
why we don't know is because when we are busy, we are blinded by what we truly want. We want to get the short-term goal. We are blinded by the short-term goal. យើងមិនដឹងដោយសារពេលខ្លះយើងជុំវិញយើងធ្វើយើងរវល់កាលណាយើងរវល់យើងអត់មាននេះអត់មានពួកគិតច្រើនយើងប្រកាសជាងឹតភ្នែកយើងមើលអត់ដឹងថាអ្វីដែលយើងពិតជាចង់បានហើយយើងធ្វើអ្វីដែលនៅជុំវិញខ្លួនយើងអារម្មណ៍ទៅរហូតទៅទុយពីអ្វីដែលយើងចង់បាន So what matter most to us become very under other urgent problem, no time, very tired, and other many reactive behavior. ហើយអ្វីដែលយើងចង់បានគាត់អ្វីដែលសំខាន់សម្រាប់យើងគឺត្រូវបានកប់វានៅក្រោមបញ្ហារបស់យើងនឹងដូចជាគ្មានធ្វើវាគ្មានធ្វើគិតពីវាអស់កម្លាំងយើងមួម៉ៅអីចឹងទៅគឺយើងភ្លេចគិតអ្វីដែលយើងចង់បានពិតប្រាកដដល់អញ្ចឹងទៅយើងទូតាមស្ថានភាពជុំវិញខ្លួនយើង But when I practice self-awareness, imagination, and conscious, I can visualize what matters to me the most. ប៉ុន្តែបើសិនបើគាត់ប្រើអនុវត្តនៅការប្រើសតិសម្រាប់យើងនឹងស្មារតីហ្នឹងគឺគាត់អាចមើលឃើញពីអ្វីសម័យឃើញពីអ្វីដែលសំខាន់របស់គាត់នៅថ្ងៃអនាគតបាទ And I can change my response and not react immediately. ហើយគាត់អាចផ្លាស់ប្ដូរប្រតិកម្មតបរបស់គាត់ហើយគាត់មិនបញ្ញត្តិច្រឡោតតបជាមួយស្ថានភាពណាមួយតែតែប្រើ3នឹង It's like what we learn in habit 1, proactive. There's a stimulus and there's a response. And in between, we have many choices. Yeah. អាចយើងធ្លាប់បានរៀនហើយអាមេរិកហេតុការ proactive របស់យើងគឺមានហេតុការហើយនឹងចន្លោះរវាងហេតុការនិងប្រតិកម្មគឺយើងចំណុចជាច្រើនសេរីភាពក្នុងការជ្រើសរើសរបស់យើងហើយតបជាមួយប្រតិកម្មជាមួយហេតុការ And when you stop and choose your option, you can focus on your principle and shift your paradigm. បាទហើយនៅពេលដែលយើងគិតឃើញអាសេរីភាពក្នុងការជ្រើសរើសនឹងហើយគឺយើងបានបដោតយើងដោះស្រាយបញ្ហាឬក៏ឆ្លើយតបដោយបដោតទៅលើច្បាប់សកលហើយយើងអាចផ្លាស់ប្ដូររបស់យើងក្នុងកំណត់ដែលយើងមាននឹងយើងអាចផ្លាស់ប្ដូរបានគ្រប់ពេល They understand this one, this page? Yeah. Understand? Any question or not? You mean nuôi đấy không? Mình là cái trong số ấy đấy. Anyone question? Yeah. They want one more times the slide. Wait, this one I cannot see. Yeah, you cannot see. Can see? This one they want this one or the example in front. They want to explain. This one. Okay. So sometimes when we are you already know what you want from the funeral exercise, right? We did. You already write down what really matters to you the most. ការដែលយើងធ្វើអាលំហាត់បនសពនោះគឺយើងដឹងហើយថាតើយើងចង់បានអីនៅពេលដែលយើងថាពិតទៅអញ្ចឹងណាគឺចង់ឲ្យគេនិយាយពីអីខ្លះ But every day you might not be focused on it. You might be busy with your maybe work, maybe you are busy or you want to exercise, you spend a lot of time to exercise, or you always spend a lot of money on not very important things. អញ្ចឹងតែរាល់ថ្ងៃអ្វីយើងធ្វើនោះគឺកើតឡើងចំពោះយើងគឺយើងរវល់ហើយយើងមានអារម្មណ៍ថាយើងគ្មានពើយើងអស់កម្លាំងអីចឹងទៅយើងអត់មានពើគិតដោតទៅលើអ្វីដែលយើងចង់បាន And when I say busy is maybe you have something urgent or maybe then you want
you want short-term result fast. ហើយនៅពេលដែលគាត់និយាយថាពលធ្វើឲ្យយើងមើលអីមានន័យថាយើងតាណាយើងរវល់បន្ទាន់គឺយើងចង់បានលទ្ធផលលឿនហើយអញ្ចឹងយើងភ្លេចពីអ្វីដែលយើងចង់បាននៅអនាគតយើងទូទន់ទៅតាមវា So when you are very busy, you want to have short-term result. You want things to happen fast. Just like the example we share in front, maybe the child is naughty. You want the child to stop immediately. ឧទាហរណ៍ថាយើងចង់បានរយៈពេលឃើញកូនរបស់យើងធ្វើអីមួយដែលវាមិនយើងចង់ឲ្យវាឈប់ភ្លាមគឺយើងទៅដល់គម្រាមវាសម្លត់វាឲ្យវាឈប់ភ្លាមហ្នឹង Or maybe or maybe you are very tired and then maybe your goal is to have a good relationship with your husband or wife. អញ្ចឹងឥឡូវគាត់ឧទាហរណ៍មួយទៀតថាឥឡូវយើងមានគោលដៅថាយើងចង់មានអ្នកដំណឹងល្អជាមួយប្តីប្រពន្ធរបស់យើង And maybe your goal is to let your husband or wife know that you are a very understanding partner. ហើយជាគោលដៅរបស់យើងចង់ឲ្យប្រពន្ធឬក៏ប្តីរបស់យើងដឹងថាយើងគឺជាមនុស្សម្នាក់ដែលចង់ប្រកែកយល់ចិត្តគ្នាទៅវិញទៅយល់ចិត្តប្តីប្រពន្ធយើង But you have a very bad day at work. You are very tired, you know. Your work is not smooth today. A lot of problem. ថ្ងៃមួយគឺការងាររបស់យើងគឺវាបន្ទាន់ហើយវាធ្វើឲ្យយើងស្មានខ្លាំង And then you reach home, your partner is like complaining, oh yeah, why the TV spoil, why this one so dirty, and then you very angry, like, oh, I just come home and you talk, so complain so much. ចឹងប្រហែលជាយើងនៅពេលដែលយើងត្រឡប់ទៅផ្ទះទៅពី stress ពីការងារទៅដល់ផ្ទះហើយមានប្តីប្រពន្ធយើងហ្នឹងគឺល្អូនៅផ្ទះទៀតថាទទួលខូចកន្លែងនេះខ្វក់កន្លែងនេះសិតតែសម្រាមធ្វើឲ្យយើងហ្នឹងមានអារម្មណ៍ថាមកពីការងារហត់ផងហើយមកដល់នេះមានប្តីប្រពន្ធយើងថាឲ្យទៀតហ្នឹងគឺយើងចាប់ផ្ដើម So at that point of time you forget about you want your husband or wife to think that you're understanding because you're tired, then the TV got problem, the house very dirty, then a lot of things cover it the what you really want. អញ្ចឹងនៅពេលដែលយើងជួបហេតុការណ៍បែបហ្នឹងធ្វើឲ្យយើងគាត់ជិះភ្លេចថាយើងនឹងខ្លាចជាដៃគូដ៏ចូលចិត្តគ្នាជាមួយនឹងដៃពន្ធរបស់យើងប្រកាសជាយើងធ្វើអីស្រែកឬក៏និយាយអីមិនល្អទៅកាន់គុណដៃពន្ធរបស់យើងវិញធ្វើឲ្យអាហ្នឹងគេហៅថាយើងភ្លេចពីអ្វីដែលយើងគិតថាយើងយល់ចិត្តគ្នាទៅវិញទៅមកធ្វើយើងភ្លេចអាហ្នឹងបែរជាយើងធ្វើអ្វីដែលឆ្លើយតបជាមួយនឹងស្ថានភាពដែលកើតឡើងជាមួយយើងភ្លាម So maybe you forget because you are so busy and tired, and then maybe you shout back, can't you fix the TV yourself? Can't you wash the house? Why everything must I do? How I know I am not the IT person? You know, you're angry. អញ្ចឹងប្រហែលជានៅពេលដែលយើងហត់ផងនោះទៅដល់វិញគាត់និយាយវិញមិនអត់ខ្ញុំធ្វើមិនកែឬមួយយ៉ាងម៉េចអញ្ចឹងណាយើងលូប្រៀបទៅការចំនួនយើងភ្លេចអ្វីដែលយើងជាគោលដៅរបស់យើង So all these are reactive behavior. Something happen, you react. អញ្ចឹងទាំងអស់ហ្នឹងគឺគេហៅថាជាការសកម្មភាពបែប reactive ហើយ So when we talk about practicing self-awareness, imagination, and conscious is like the first step, the funeral exercise to visualize what really matters to you. នៅពេលដែលយើងរៀនអំពីចំណុចអ្វីដែលមានសតិដែលមានស្មារតីហើយនឹងការស្មារតីគឺគេអាចជួយឲ្យយើងមើលឃើញនៅអ្វីដែលសំខាន់ចំពោះអនាគតហើយយើងដោតទៅលើវាកុំឲ្យភ្លេចវាចឹងទៅ
So when you can stop and visualize, practice the self-awareness, you can proactively change your response and not react immediately. You don't, something happen, you don't react, you stop. Then you think focus on your principle, focus on what you want before you react. ចំកាលណាដែលយើងមាន proactive នៅក្នុងខ្លួនមានន័យថាយើងមិនបញ្ញាប់ក្នុងការឆ្លើយតបមួយស្ថានភាពដែលកើតឡើងចំពោះយើងទេអ្នកណារករឿងយើងភ្លាមគឺយើងមិនបញ្ញាប់ទេគឺយើងព្យាយាមប្រើស្មារតីប្រើសតិរបស់យើងដើម្បីគិតថាតើត្រូវឆ្លើយតបមួយហេតុការណ៍នេះយ៉ាងម៉េចហ្នឹងគឺធ្វើឲ្យយើង proactive ហើយ And I can tell you this is not easy and it's a human nature to react one. We have feelings, we have emotion. It's very natural for us to react one. បាទអញ្ចឹងគាត់អាចប្រាប់យើងទាំងអស់គ្នាថាវាមិនងាយស្រួលក្នុងការធ្វើទេពីព្រោះថាពេលខ្លះអារម្មណ៍យើងពិបាកចិត្តឬមួយក៏អារម្មណ៍របស់យើងយើងប្រកាសជាស្រែកយើងប្រកាសជាឆ្លើយតបមួយស្ថានភាពជុំវិញខ្លួនភ្លាមតែម្ដងវាងាយស្រួលទេគាត់បង្ហាត់វាប្រើសតិប្រើស្មារតីប្រើការស្មារតីមើលបានយើងអាចទៅរួច But like all of the things you learn, you must practice and practice, then you can slowly become good at it. អញ្ចឹងអ្វីដែលខ្ញុំនិយាយគឺយើងអាចអនុវត្តម្ដងហើយម្ដងទៀតនោះនឹងធ្វើឲ្យយើងអាចមាននៅ proactive នៅក្នុងខ្លួនហើយយើងខ្លាចរបស់យើងឯង So I am not teaching you how to not have feelings. That is impossible. គាត់មិនអាចបរៀនយើងឲ្យយើងអាចបញ្ឈប់អារម្មណ៍របស់យើងសុបាយខឹងឬក៏អារម្មណ៍របស់យើងយ៉ាងម៉េចក៏យើងមិនអាចបញ្ឈប់បានគាត់ក៏មិនអាចបង្ខំយើងឲ្យឈប់អារម្មណ៍នឹងបានព្រមវា I'm asking you to practice the pause and practice the self-awareness so you can focus on long-term what you really want instead of short-term solution. គឺគាត់បរៀនយើងឲ្យចេះគ្រប់គ្រងអារម្មណ៍របស់យើងតាមរយៈប្រើសតិហើយនឹងការសមាធិរបស់យើងស្មារតីរបស់យើងដើម្បីឲ្យយើងឆ្លើយតបមួយហេតុការណ៍អីមួយក៏ទៅដោយភាពត្រឹមត្រូវស្របជាមួយនឹងគោលដៅរបស់យើង Understand better? Understand? Okay. Okay, my lesson ends here today. Wait, I stop. I got some time left. I want everyone to do an exercise now.